ថ្ងៃនេះដែរខ្ញុំនឹងលើកយករឿងមួយទាក់ទងទៅនឹងប្រវត្តិអ្នកតាដែលជារឿងដកស្រង់ចេញពីឯកសារលេខ 56.067 រៀបរៀងដោយលោកព្រៀបដឹកគ្រូបង្រៀននៅខេត្តសៀមរាបអង្គរលោកសរសេរតាមសេចក្តីឲ្យការពីជនជាតិចិនម្នាក់រឿងដើមមានដូចតទៅនេះក្នុងសម័យព្រេងនាយមានបុរសជាអ្នកទីតលក្រពីរនាក់គឺឪពុកនិងកូនប្រុសពេញកំឡោះអាស្រ័យនៅក្នុងភូមិនិគមដ៏តូចមួយតាំងនៅដាច់ស្រយាលពីរាជធានីនៅនាវស្សានរដូវបុរសឪពុកមានជំងឺយ៉ាងធ្ងន់ក៏ទទួលអនិច្ចកម្មទៅទុកកូននៅកំព្រាតែម្នាក់ឯងកូននោះគិតថាអញមិនគួរយកខ្មោចឪពុកទៅបញ្ចុកចិត្តមកអ្នកមានគុណធានទ្រព្យសម្បត្តិនោះទេអញត្រូវតែយកគាត់ទៅបញ្ចុកឲ្យឆ្ងាយពីគេព្រោះខ្លួនអញជាអ្នកតូចតលក្រគិតហើយគាត់ក៏យកសពឪពុកទៅបញ្ចុកក្បែរជើងភ្នំឆ្ងាយលុបបញ្ចុករួចហើយក៏លាខ្មោចឪពុកវិលមកប្រកបអាជីវកម្មតាមធម្មតាវិញដោយសេចក្តីអាឡោះអាល័យឪពុកខ្លាំងពេកបុរសកំសត់មិនអាចបំភ្លេចចោលមកទៅពុកបានឡើយតែយកលំចំណៃទៅសែនជូនជាញឹកញាប់គាត់ជូនថ្ងៃមួយមានភ្លៀងយ៉ាងខ្លាំងមិនបាច់ប្រកសោះចាញ់កំសត់ក៏ស៊ូទ្រាំអត់បាយអត់ទឹកដេកនៅចាំមកឪពុកមិនព្រមត្រឡប់ទៅលំនៅឋានវិញឡើយក្នុងរាត្រីដ៏ស្ងប់ស្ងាត់នោះពេលដែលចៅកំសត់កំពុងតែនឹងត្រៀលលោកប្រលឹងខ្មោចឪពុកបានមកពន្យល់សពនិយាយនឹងកូនថាណែកូនកូនឪពុកម្នេចក៏កូននៅតែស៊ូបដូរនឹងឪពុកដែលចែកឋានទៅហើយតើសពថ្ងៃនេះកូនមានគោលបំណងយ៉ាងណាប្រលឹងកូនក៏ឆ្លើយតបទៅវិញថាកូនគ្មានប្រាថ្នាអ្វីទេលោកឪពុកលោកប្រលឹងឪពុកសួរបញ្ជាក់3 4លើកទើបប្រលឹងកូនឆ្លើយតបទៅវិញថាក្នុងជាតិនេះកូនប្រាថ្នាចង់តែឲ្យបានជាធំជាងគេទាំងអស់សំបីតែស្ដាច់ឲ្យតែឃើញគឺត្រូវតែសំពះរូបកូនប្រលឹងខ្មោចឪពុកបានប្រាប់ទៅប្រលឹងកូនវិញថាបំណងកូនឯងនេះនឹងបានសម្រេចពិតពិតថ្ងៃស្អែកនេះកូនត្រូវក្រោកពីព្រលឹមដើរចេញពីទីនេះទៅតាមផ្លូវខាងជើងភ្នំកាលណាឃើញភ្នំ3ជាប់គ្នារដឹកកូនត្រូវខំត្រាច់ខំដើរឲ្យហួសទៅទៀតនោះកូននឹងឃើញផ្លូវលំមួយនៅដើមផ្លូវនោះមានឈើ3ដើមធំធំហើយខ្ពស់ខ្ពស់ហត់ឈើដល់ទីទៀតនៅក្រោមដើមឈើនោះមានថ្មមួយផ្ទាំងពុះភ្លឺរលោងឋិតនៅខាងមុខថ្មទាំងពួងដ៏មានវល្លិ៍ពត់ដូចក្បាច់រចនាគឺជាសិលាគឺជាថ្មដ៏ពិសិដ្ឋសម្រាប់អ្នកមានបុណ្យកាលបើបានទៅដល់ហើយចូលកូនឡើងអង្គុយលើថ្មនោះទៅចូលកូនធ្វើតាមបណ្ដាំឪពុកនេះកំខានឪពុកលាកូនហើយលុះព្រឹកឡើងបុរសកំសត់ភ្ញាក់ពីដំណេកមានអាការៈអស់
ញ័រអស់អង្ប្រាំងជួសុខក្នុងការយល់សប្តិនោះប៉ុន្តែមិនទាន់យល់ការនៅអាចកំបាំងនៃសុបិននៅឡើយទេក៏សំពះលាខ្មោចឪពុកដើរចេញទៅដោយសង្ឃឹមថាបើបានសម្រេចដោយបំណងមែននឹងវិលត្រឡប់មកធ្វើកិច្ចវត្តតាមធម្មតាវិញបុរសកំឡុងខំស្រូតកាត់ព្រៃលិចវាលចូលព្រៃលិចព្រៃចូលវាលអស់រយៈពេល7យប់7ថ្ងៃទើបបានឃើញឈើធំពុះពុះនិងថ្មពិសិដ្ឋទំនងដោយពាក្យខ្មោចឪពុកបានផ្ដាំមែនក៏ឡើងទៅអង្គុយលើថ្មនោះតាមបណ្ដាំឪពុកឋានៈនោះរាងកាយបុរសកំឡុងក៏ប្រែคลายមួយរំពេចទៅជាដុំថ្មរឹងកក្រោះគ្មានវិញ្ញាណចាប់តាំងពីពេលនោះមកអ្នកតាកំឡោះតែងតែបានទទួលនៅលៀបសក្ការៈផ្សេងផ្សេងអំពីជនានុជនគ្រប់ជាន់ថ្នាក់មែនការសែនព្រានបំស្រន់ក៏មានចាប់តាំងពីពេលនោះមកឯអ្នកតាសោនក៏ទើបតែនឹងមានរូបមួយប៉ុណ្ណោះថ្ងៃក្រោយមកកហបតីនៅចិនបតនោះបានរៀបចំក្បួនយ៉ាងអឡារិកនឹងនាំកូនស្រីទៅកាន់ត្រកូលខាងក្តីដើម្បីរៀបអាពាហ៍ពិពាហ៍ក៏ធ្វើដំណើរតាមផ្លូវនោះដោយពុំបានដឹងថាមានអ្នកតាលុះមកដល់មុខអ្នកតាកំឡោះអ្នកតាកំឡោះបានឃើញរូបនាងស្រីនោះមានសេចក្តីប្រតិព័ន្ធស្នេហាក៏ឆក់យកមកដាក់លើថ្មមួយដុំជិតខ្លួននាងក្រមុំក៏ប្រែកាយខ្លាយខ្លួនជាថ្មដែររកផ្លូវកាយមិនបានដោយមហិទ្ធិឫទ្ធិរបស់អ្នកតាកំឡោះចំណែកកហបតីជាឪពុកក៏បន់ស្រន់អ្នកតាអស់ពេលដ៏យូរដើម្បីឲ្យកូនមានរូបរាងជាមនុស្សវិញតែជាការអត់ប្រយោជន៍សោះកហបតីមានសេចក្តីក្តៅក្រហាយព្រមជាមួយនឹងទុក្ខសោកយ៉ាងខ្លាំងរកអ្វីព្រៀបពំបានឡើយគាត់ក៏តាំងចិត្តចងពៀនឹងអ្នកតានោះវិញតមកកហបតីធ្លាក់ខ្លួនមានជំងឺយ៉ាងធ្ងន់ដោយរោគក្អកធ្លាក់ឈាមពេទ្យមកមិនអាចព្យាបាលជាបានឡើយមុននឹងធ្វើមរណកាលទៅគាត់បានផ្ដាំប្រពន្ធថាកាលណាគាត់ស្លាប់ទៅឯងត្រូវយកខ្ជុំ4ដុំដាក់ក្នុងក្ដាមឈូកគ្រប់ជ្រុងទាំង4ឲ្យគាត់សំខាន់ដោយគាត់មានបំណងនឹងយកទៅដុតទីកន្លែងអ្នកតាឲ្យឆេះគ្រប់ទាំង4ទិសសងគំទុំចិត្តរបស់គាត់វិញប្រពន្ធទទួលធ្វើតាមបណ្ដាំប្ដីទាំងអស់ថ្លែងពីអ្នកតាកំឡោះកាលបើបានដឹងរឿងថាខ្មោចកើតប្ដីបំរុងដុតខ្ទមដូច្នោះក៏និមិត្តខ្លួនជាមនុស្សចាស់ម្នាក់ទៅនិយាយបញ្ជូលប្រពន្ធថាប្ដីថាលោកស្រីមិនត្រូវចិត្តតែធ្វើតាមបណ្ដាំប្ដីនាំឲ្យខុសទំនៀមទម្លាប់យ៉ាងសោះមិនដែលមាននរណាយកខ្ជូងទៅដាក់ក្នុងឈុំដាក់សពបីដូចលោកស្រីទេដោយសារពាក្យណែនាំនេះស្រីមេម៉ាយក៏ព្រមមិនថយដកយកខ្ជូងបីដុំចេញទុកនៅសល់តែមួយដុំព្រោះមុនពេលស្លាប់ប្តីបានផ្ដាំយ៉ាងបឹងណាស់រីឯខ្មោចក៏ប្តីវិញបានយកខ្ជុំមួយដុំតូចនេះទៅដុតខ្ទមអ្នកតាមួយជ្រុងឆេះហុយត្រលូងដូចបំណងកតិក្នុងរឿងព្រេងនេះព្រោះហេតុនោះហើយទើបចិនតែងដំណើរតាមកូនចៅរហូតមកដល់សប្តាហ៍ថ្ងៃនេះថា
ទ្រមអ្នកតាចិនតែងតែស្រុតមួយជ្រុងជាតរាបទុបីស្ថាបនាដោយអ្វីក៏ដោយដូចមានដីក្នុងរឿងខាងលើនេះស្រាប់គឺដោយខ្មោចទៅហត់ដីដុតពេលចូលរូបអ្នកតាចិនតែងជីកទៀងជាតំណាងដុំថ្មដែលគាត់ឡើងទៅអង្គុយហើយคลายរូបរាងទៅជាអ្នកតាថ្មតែអ្នកតាខ្មែរយើងក៏មានអរិយាបថប្រហែលនឹងអ្នកតាចិនដែរប្រហែលជាคลายមកពីចិនទីដឹងជាងនេះទោះបីមានការប្រញាប់យ៉ាងណាក្តីអ្នកតាចិនតែងតែប្រាប់អ្នកដែលមករកមើលជីតារិស័យថាចាំទៅសួរអ្នកតាភូមិសិនគឺប្រហែលជាចាំទៅសួរខ្មោចឪពុកទីដឹងព្រោះឪពុកគាត់បានឲ្យអិសរាភិបនេះមកគាត់តែអ្នកតាភូមិមិនដឹងជានៅឯណាទេចិនកាន់ទំនៀមមួយជាប់រហូតដល់សប្តាហ៍គឺមុនរៀបមង្គលការកូនប្រុសកូនស្រីសម័យខ្លួនត្រូវតែទៅបាយអ្នកតាជាមុនសិនដើម្បីថ្លែងសេចក្តីគោរពចំពោះអ្នកតាតែសេចក្តីក្នុងរឿងនេះដែលកូនស្រីក៏ប្តីថ្លែងរូបទៅជាថ្មដោយសារតែអ្នកតាស្រឡាញ់ទេមិនមែនខ្វះការគោរព